នេះឥឡូវខ្ញុំឈប់និយាយឲ្យតឹងហើយណាខ្ញុំនិយាយឲ្យធូរវិញម្ដងកូនក្មួយប្រិយមិត្តប្រុសស្រីជាទីគោរពជាទីរាប់អានណាមិនមែនកននានាការដែរទេឥឡូវខ្ញុំសូមសួរបងប្អូនប្រិយមិត្តកូនក្មួយជាទីគោរពជាទីរាប់អានតើកូនក្មួយយល់ថាអ្នកកាន់អំណាចគួរជាបាក់របស់កូនក្មួយឬក៏គួរតែជាអ្នកបញ្ចេញសេវាល្អសេវាកម្មល្អចំពោះយើងសូមឆ្លើយកតើកូនក្មួយប្រិយមិត្តយល់ឃើញថាតើតបអញកាន់អំណាចតើតបអញជាប់ឆ្នោតទើបអញពេញចិត្តឬក៏ទាល់តែបកកាន់អំណាចមួយឬច្រើនជាងមួយបង្កើតរដ្ឋាភិបាលឲ្យបញ្ចេញសេវាកម្មល្អចំពោះយើងសូមឆ្លើយតើយកចំណុចកតបអញជាប់ឆ្នោតតបអញកាន់អំណាចបានល្អឬក៏បណាក៏បានដែរឲ្យតែមានសេវាកម្មល្អចំពោះប្រជាជនចំណុចខណាអញ្ចឹងខ្ញុំយកខខ្ញុំអត់យកកទេអត់យកទេខ្ញុំបោះឆ្នោតនៅសហរដ្ឋអាមេរិកណាណាខ្ញុំបោះឆ្នោតនៅសហរដ្ឋអាមេរិកខ្ញុំអត់ជឿអ្នកនយោបាយទេខ្ញុំពិនិត្យអ្នកនយោបាយនៅក្នុង apply economics ណាដែលវាជាការលំបាកបំផុតចំពោះអ្នកបោះឆ្នោតអញ្ចឹងហើយបានជាអ្នកបោះឆ្នោតជួបបីនៅប្រទេសអភិវឌ្ឍក៏ដោយប្រទេសមិនទាន់អភិវឌ្ឍក៏ដោយអ្នកបោះឆ្នោតលំបាកណាស់ណាយើងត្រូវការសេវាកម្មល្អដូច្នេះហើយយើងកុំគិតអារឿងមនុស្សក្បត់ជាតិច្រើនពេកពីព្រោះកាលណាយើងហៅមនុស្សក្បត់ជាតិគឺយើងបង្កើតសត្រូវនឹងគ្នាយើងទៀមទាសិនយើងខំប្រឹងទៀមទាក្មួយបងប្អូនជនរួមជាតិខំប្រឹងទៀមទាខ្ញុំនៅពីក្រៅខ្ញុំថាខ្ញុំនិយាយប្រាប់លោកហ៊ុនសែនរាល់ដងខ្ញុំថាលោកហ៊ុនសែនបើលោកហ៊ុនសែនចង់ល្បីអត់ចាំបាច់ចំណាយលុយកាក់ឲ្យគេស្រែកជ័យយោមានសម្ដេចហ៊ុនសែនមានសន្តិភាពខ្មោចយោទេលោកហ៊ុនសែនយកលុយដែលចាយលើក្បាលគេហ្នឹងយកទៅបង្កើតសេវាកម្មល្អឲ្យប្រជាជនទៅវាល្អហើយណាឥឡូវមានសំណួរមួយលើកឡើងមកទៀតហឹងអាចេមសុខណាចេមសុខឯងបើប្រកាសហើយឲ្យប្រាប់មើលថាតើប្រទេសកម្ពុជាត្រូវការអ្វីរៀបចំអ្វីជាគោលជាគោលណាអូខេឥឡូវខ្ញុំនិយាយប្រាប់វិញប្រទេសកម្ពុជាមានបញ្ហា10000ជំពូកដែលបញ្ហានោះចែកជា2ក្រុមបញ្ហាមួយក្រុមហៅថាបញ្ហាក្រៅប្រទេសបញ្ហាមួយក្រុមទៀតហៅថាបញ្ហាក្នុងប្រទេសបញ្ហាក្រៅប្រទេសវាសំខាន់វាជាអាយុជីវិតរបស់ជាតិតែបញ្ហាក្នុងប្រទេសក៏វាសំខាន់ហើយជាអាយុជីវិតរបស់ជាតិដូច្នេះអាទិភាពត្រូវជ្រើសរើសយកបញ្ហាផ្ទៃក្នុងរបស់ប្រទេសជាតិខ្មែរយកមកដោះស្រាយឲ្យលឿនទន្ទឹមគ្នានឹងក៏យកចិត្តទុកដាក់អាទិភាពជាមួយបញ្ហាក្រៅប្រទេសឥឡូវយើងសួរសាកមើលយើងសាកល្បងបញ្ញាយើងសាកមើលរវាងជីវភាពសេដ្ឋកិច្ចរបស់ប្រជាជនខ្មែរ
ហើយនឹងតវ៉ាលើពលរដ្ឋភាពដែនដីដូចជាកោះត្រល់ដូចជាដីដែលបាត់ដោយដីភូមិហេងសំរិនតើលោកអ្នកបងប្អូនជនរួមជាតិកូនក្មួយជាទីស្រឡាញ់ជាទីរាប់អានយល់ថាយើងត្រូវគិតគូរចំណុចកយើងត្រូវគិតគូរពីជីវភាពសេដ្ឋកិច្ចឬក៏យើងចាប់ផ្ដើមតវ៉ារឿងកោះត្រល់ហើយនឹងដីដែលហេងចម្រិនធ្លាប់មានផ្ទះនៅក្នុងទៅយួនតើបញ្ហាពលរដ្ឋភាពដែនដីជាអាទិភាពណាឬក៏សង្គមសេដ្ឋកិច្ចជាអាទិភាពខ្ញុំឆ្លើយជូនថាសំខាន់ជាងគេគឺសង្គមសេដ្ឋកិច្ចធ្វើម៉េចឲ្យប្រជាជនមានដំណើរសង្គមសេដ្ឋកិច្ចល្អជាអាទិភាពសេដ្ឋកិច្ចមុនគេកាលណាមានសេដ្ឋកិច្ចមានសាលារៀនមានពេលរៀនមានពេលប្រកបការងារមានពេលរកប្រាក់ចំណូលមានពេលធ្វើស្រែចម្ការមានពេលធ្វើស្រែចំណាំមានពេលលក់វត្ថុផលិតផលអីសពគ្រប់នៅពេលនោះប្រជាជនមានការចេះដឹងទើបប្រជាជនយល់អំពីលក្ខណៈពិតប្រកបនៃពលរដ្ឋភាពដែនដីណាពីពលរដ្ឋភាពដែនដីឥឡូវហ្នឹងឲ្យប្រជាជនទៅយកចិត្តទុកដាក់នឹងពលរដ្ឋភាពដែនដីគ្រាន់តែពាក្យមួយម៉ាត់ថាយួនយកដីប៉ុណ្្នឹងប៉ិនឲ្យដោះស្រាយឲ្យម៉េចក៏ចាញ់មិនរួចដែរទាល់តែប្រជាជនមានជីវភាពសមរម្យអាហ្នឹងអញ្ចឹងនឹងមួយអញ្ចឹងរវាងបញ្ហារាប់ម៉ឺនចម្ពោះដែលចែកជា2គឺបញ្ហាក្រៅហើយនិងបញ្ហាក្នុងយើងដោះស្រាយបញ្ហាក្នុងឲ្យបានច្រើនជាងបញ្ហាក្រៅដែលបញ្ហាក្រៅទោះបីយ៉ាងណាក៏ដោយទោះបីមានការឈ្លានពានពីបរទេសទោះបីមានការធ្វើអនុត្តរភាពពីបរទេសពីការកេងប្រវ័ញ្ចពីបរទេសយ៉ាងណាក៏ដោយក៏ប្រជាជនខ្មែរមានរបស់មួយការពារខ្លួនរបស់ហ្នឹងគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលរបស់ហ្នឹងវាការពារខ្លួនមិនទាន់បានទេប៉ុន្តែរបស់ហ្នឹងវាឲ្យបុព្វសិទ្ធវាឲ្យសិទ្ធិដល់រដ្ឋខ្មែរយើងដើម្បីនឹងតវ៉ាប៉ុន្តែយើងមិនអាចទៅតវ៉ាបានទេបើសិនខ្លួនយើងហេវខ្លួនយើងឈឺខ្លួនយើងអស់កម្លាំងអញ្ចឹងបញ្ហាផ្ទៃក្នុងរបស់ប្រទេសកម្ពុជាត្រូវតែដោះស្រាយឥឡូវចូលទៅដល់បញ្ហាប្រទេសកម្ពុជាដែលត្រូវដោះស្រាយបញ្ហាប្រទេសកម្ពុជាដែលត្រូវដោះស្រាយចំពោះមុខសំខាន់ជាងគេនៅក្នុងប្រទេសកម្ពុជាគឺនយោបាយកែតម្រង់ដីធ្លីលោកអ្នកជ្រាបណាបញ្ហាចំពោះមុខប្រទេសកម្ពុជាសព្វថ្ងៃគឺនយោបាយកែតម្រង់ដីធ្លីមិនបានត្រូវកែតម្រង់ដីធ្លីរដ្ឋត្រូវបង្កើតនៅបទដ្ឋានមួយច្បាស់លាស់ថាប្រជាជនខ្មែរដែលមានកម្មសិទ្ធិលើដីធ្លីត្រូវតែមានប្លង់មួយយ៉ាងគត់ដែលប្លង់មួយយ៉ាងគត់នោះគឺធានាដោយច្បាប់ហើយច្បាប់នឹងត្រូវអនុវត្តដល់សមរម្យដោយរដ្ឋការកែតម្រង់ដីធ្លីគឺចាត់វិធានការ5ឆ្នាំឲ្យប្រទេសកម្ពុជាអ្នកជាម្ចាស់ដីតូចធំត្រូវមានប្លង់ដីតែមួយគត់ហើយផ្សព្វផ្សាយឲ្យប្រជាជនខ្មែរទូទាំងប្រទេសដឹងថាអាជ្ញាធរណាអាជ្ញាធរណាជាអាជ្ញាធរត្រឹមត្រូវដែលចាញ់ប្លង់ដីឲ្យហើយប្លង់ដីនោះ
មានសិទ្ធិសេរីភាពក្នុងការគាំពៀពីច្បាប់ដូចគ្នាមិនបោះអង្គញាវារឹងបោះប្រជាជនវាជ្រាយមែនទេគឺកែតម្រង់ដីធ្លីឲ្យបានក្នុង5ឆ្នាំប្រជាជនមានប្លង់ដីគ្រប់គ្នាប្រជាជនដែលអត់មានប្រាក់ចំណូលខ្ពស់ត្រូវបានរដ្ឋបញ្ចុះតម្លៃសេវាកម្មធ្វើប្លង់ណាណាអើគៀនកោះត្រល់វាបាត់តាំងពី39សំរៀងស៊ីជាមួយនឹងអ្នកប្រឆាំងហ៊ុនសែនចូលចិត្តចោតហ៊ុនសែនថាកោះត្រល់វាបាត់នៅក្នុងឆ្នាំ82កោះត្រល់វាអត់បានបាត់នៅ82ទេវាបាត់ពី39ណាប៉ុន្តែពួកគេចង់យករឿងហ្នឹងមកបង្កើតអធិការនយោបាយគេនិយាយអញ្ចឹងទៅតែសិក្សាកោះត្រល់យួនវាយកពីពោះបារាំងវាកាត់ឲ្យទៅកូសាំងស៊ីនទាំង39បាទដូច្នេះឲ្យគួរគិតដីម្ពិញដែលចិនវាសាងសង់ឬក៏ដី99ឆ្នាំឲ្យបានយកចិត្តទុកដាក់ជាជាងយកចិត្តទុកដាក់នឹងកោះត្រល់កោះត្រល់នឹងយួនវាយកវាបានតាំងពីជំនាន់មុនវាកើតស្រុកគឺបាននៅ39បាទឥឡូវវិលមករឿងបញ្ហាផ្ទៃក្នុងវិញការកែតម្រង់ដីធ្លីធ្វើ5ឆ្នាំឲ្យប្រជាជនមានប្លង់ដីគ្រប់គ្នាប្រជាជនមានប្លង់ដីគ្រប់គ្នាហើយប្របង្កើតប្រព័ន្ធគ្រប់គ្រងប្លង់ដីទូទាំងប្រជាណាចក្រកម្ពុជាបង្កើតប្រព័ន្ធគ្រប់គ្រងប្លង់ដីដោយម្ដេចប្លង់ដីអាជ្ញាធរចេញប្លង់ដីគឺត្រូវមានកាលប្រវត្តិហើយនឹងសាវតានៃប្លង់ដីពលគឺដើម្បីកាត់ឈ្មោះឲ្យបានដីនឹងទៅជាម្ចាស់ជនណាម្នាក់ដែលជាម្ចាស់នៃដីនឹងប្លង់ដីនឹងវាមានឯកសារអមដែលជាសាវតានឹងកាលប្រវត្តិពលគឺមុននឹងកាត់ប្លង់ដីនឹងរដ្ឋត្រូវបញ្ជាក់ឲ្យច្បាស់ថាតើដីនឹងមុននឹងមកដល់មនុស្សឈ្មោះកនឹងមកដល់មនុស្សឈ្មោះកហ្នឹងតើដីហ្នឹងវាមានដំណើរការដោយម្ដេចបានវាមកដល់ឈ្មោះកដូចខ្ញុំទិញផ្ទះនៅស្រុកអាមេរិកដីដែលខ្ញុំកាន់កាប់ហ្នឹងខ្ញុំអត់ដែលចាំបាច់មើលប្លង់ទេពីព្រោះរដ្ឋគេគាំពេលគេមានទាំងប្លង់គេមានទាំងសាវតាដីសាវតាដីគឺតាក់ទងអំពីម្ចាស់ដីពីមុនមកតើវាមានម្ចាស់ប្រមាណតំណបានមកដល់ខ្ញុំបន្ទាប់មកទៀតពន្ធដារតើពន្ធដារដីហ្នឹងវាបង់នៅក្នុងអត្រាលេខប្រមាណរបស់អស់ហ្នឹងមាននៅក្នុងរបស់មួយដែលនៅអាមេរិកគេហៅ public record ការគ្រប់គ្រងប្លង់ដីនៅក្នុងប្រជាណាចក្រកម្ពុជាត្រូវបញ្ចូលប្លង់ដីទាំងអស់មកក្នុងប្រព័ន្ធសាកលដែលហៅថាប្រព័ន្ធកណ្ដាលប្រព័ន្ធកណ្ដាលហ្នឹងវាអត់លំបាកទេពីព្រោះប្រទេសកម្ពុជាយើងមានផ្ទៃដី181,035គីឡូម៉ែត្រការ៉ាហើយប្រទេសកម្ពុជាយើងជាប្រទេសតូចនៅក្នុងយុគសម័យបច្ចេកវិទ្យាជាន់ខ្ពស់យើងបង្កើត Central Record System ដែលយើងប្រើកុំព្យូទ័រផងយើងប្រើណា Physical Filing System មានន័យថាប្លង់ដីត្រូវធ្វើតាមកដាស់មានសាវតាមានឯកសារអមហើយឯកសារនឹងចាប់ផ្ដើម scan វាយកទៅដាក់នៅក្នុង public record ហើយ
ប្លង់ដីនីមួយនីមួយមានលេខដាច់ដោយឡែកដែលលេខនោះអត់មានស្ទួនអត់មានថែមកថែមខថែមគថែមងហើយលេខនោះបង្កើតបានដោយម៉ាស៊ីនដែលម៉ាស៊ីននោះបោះពុម្ពក្រដាស់នឹងចេញមកបើសិនណាជាក្រដាស់ណាមួយដែលជាទម្រង់ប្លង់ដីនោះធ្វើខុសចាត់ទុកជាមោឃៈត្រូវទទួលការវាយត្រាពីអាជ្ញាធរថាជាមោឃៈហើយក្រដាស់មោឃៈនោះតម្កល់ទុកថាលេខនឹងជាលេខមោឃៈអញ្ចឹងពេលនឹងប្លង់ដីទូទាំងប្រជាជាតិអាចកម្ពុជាមានលេខប្លង់ដីតែមួយដែលលេខប្លង់ដីនោះអត់មានស្ទួនអត់មានដូចគ្នាទេហើយលេខប្លង់ដីទាំងប្រមាណត្រូវបញ្ចូលជាទិន្នន័យនៅក្នុងកុំព្យូទ័រហើយក្រដាស់ប្លង់ដីពិតប្រាកដត្រូវបញ្ចូលនៅក្នុង filing system ដែលហៅថា physical filing system ឬការរៀបចំបណ្ណាសារដ្ឋានប្លង់ដីដែលជាក្រដាស់ស្នាមដើមដែលប្លង់ដីនោះអត់មានចេះបាត់ទេចាប់តាំងពីពេលនឹងទៅគឺអត់ចេះបាត់បើម្ចាស់ឈ្មោះកលក់ឲ្យលោកខការចុះបញ្ជីនៃការលក់ដូរនោះត្រូវយកទៅចុះនៅប្លង់ដីនោះឲ្យคล้ายទៅជាឯកសារអមប្លង់ដីហើយនៅពេលដែលលោកកលក់ឲ្យលោកខប្លង់ដីត្រូវប្រកាសណាត្រូវប្រកាសអំពីភាពជំពាក់ឬភាពមិនជំពាក់ពោលគឺជំរះប្លង់ដីបើប្លង់ដីនឹងមានយកទៅបញ្ចាំឬក៏ទៅយកជារបស់តម្កល់សម្រាប់កម្ចីម្ចាស់កម្ចីត្រូវកាត់យកផលប្រយោជន៍ពីដីនឹងនៅពេលដីនឹងលក់នឹងទិញបុគ្គលដែលទិញហើយបើសិនជាបុគ្គលនឹងទៅខ្ចីលុយធនាគារមកទិញឬក៏ទៅយកធនធានណាមកទិញហើយធនធាននោះមានជំពាក់អត្រាជំពាក់ព័ត៌មានជំពាក់ត្រូវចុះនៅក្នុងឯកសារអមនៃប្លង់ដីបើគ្មានទេគ្មានអ្នកណាអាចមករឹបអូសយកបានទេរដ្ឋត្រូវធានាគ្រប់សាវតានៃប្លង់ដីហ្នឹងហើយប្លង់ដីហ្នឹងដល់ហៀបហើយស្រួលណាស់បងប្អូនអត់មានអាណាលួចទៅលក់បានទេបងប្អូននៅស្រុកអាមេរិកបងប្អូនដឹងទេខ្ញុំបានសិក្សាពី public record ណាខ្ញុំបានសិក្សាពី public record នៅស្រុកនេះពីពួកខ្ញុំអង្គុយឆ្ងល់មិនបានខ្ញុំសិក្សាពី public record នៅក្នុងស្រុកនេះខ្ញុំអង្គុយឆ្ងល់ចេះខ្ញុំឃើញប្រទេសថៃនៅក្នុងទសវត្សឆ្នាំទី50ណានៅក្នុងទសវត្សឆ្នាំទី50 60 70 80ប្រទេសថៃឡង់មានការរឹបជាន់យកដីប្រទេសថៃឡង់មានវិបត្តិដោយកម្ពុជាមានការរឹបជាន់យកដីមានការស៊ីខូងដីមានការដូរប្លង់ដីជាដើមឡាក់នឹងឡាក់ហើយក្រោយពីខ្ញុំបានសិក្សាអំពីវិបត្តិដីធ្លីនៅក្នុងប្រទេសថៃឡង់អ្នកប្រាជ្ញថៃហើយនឹងការសិក្សារបស់ខ្ញុំចេញលទ្ធផលដូចគ្នាគឺ system of public record នឹងវាអត់សុក្រិតពោលគឺអត្រាណានុកូលសាធារណៈវាមិនសុក្រិតដល់ពេលប្រទេសថៃឡង់បង្កើតអត្រាប្រព័ន្ធអត្រានុកូលសាធារណៈសុក្រិតប្រទេសថៃឡង់គ្មានបញ្ហាដីធ្លីទេបើមានបញ្ហាដីធ្លីគឺតុលាការអាចរកឃើញកំហុសខ្ញុំបានសិក្សាអំពីបញ្ហាដីធ្លីនៅម៉ាឡេស៊ីក
ក៏មិនខុសគ្នាដែរនិយាយដោយខ្លីក្រោយពីការសិក្សានឹងប្រព័ន្ធកម្មសិទ្ធិដីធ្លីឲ្យតែរដ្ឋរៀបចំប្រព័ន្ធឲ្យសពថ្ងៃការរៀបចំប្រព័ន្ធកម្មសិទ្ធិដីធ្លីងាយជាងសម័យឆ្នាំ50 60 70 80 90ពីព្រោះយើងមានឧបករណ៍ងាយមែនតែនដែលឧបករណ៍នោះខ្លែងបន្លំអត់បានទេខ្លែងបន្លំអត់បានទេដូច្នេះកាលណារដ្ឋធ្វើការកែតម្រង់ដីធ្លីឲ្យកម្មសិទ្ធិទាំងឡាយត្រូវបានរៀបចំត្រឹមត្រូវហើយប្រជាជនខ្មែរគ្មានលេសអីមកនិយាយថាខ្ញុំត្រូវគេរឹបអូសយកដីដីនឹងខ្ញុំនៅយូរហើយខ្ញុំអត់មានលុយបង់ពន្ធដីបានជាខ្ញុំអត់មានប្លង់ដីប្រាប់អាអ្នកមកនិយាយនឹងថាឯងទៅវិញឲ្យឆាប់ចង់អាណាក៏ដោយពីព្រោះគេឲ្យពេល5ឆ្នាំហើយងាប់ទៅឯណាបានជាឯងមិនព្រមមកចោះប្លង់ដីបើគេអត់យកឈ្នួលផងណាយល់ទេគេឲ្យថេរវេលា5ឆ្នាំគេរៀបឲ្យអស់ហើយអ្នកមានបង់ថ្លៃប៉ុណ្ណេះអ្នកក្របង្ហាញប្រាក់ចំណូលមកគេឲ្យចោះថ្លៃគេរៀបចំឲ្យអស់ហើយណាហើយបើសិនជាអ្នកខ្លះគេថាខ្ញុំមានដីបើអត់មានលុយចោះឈ្មោះប្លង់និយាយអក្រក់ហែងទៅហមម៉ែហែងវិញទៅបើហែងមានដីហើយអត់មានលុយចោះប្លង់ដីទេហែងទៅងាប់ឯណាងាប់ទៅមិនបាច់មកនិយាយទេអានេះនិយាយឲ្យស្រួលស្ដាប់មែនទែនកុំត្អូញត្អែថាខ្ញុំនៅនឹងយូរហើយខ្ញុំអត់ចោះឈ្មោះប្លង់ដីបានព្រោះខ្ញុំក្រអានឹងតប៉ែអានឹងហើយជាអាណាធិបតេយ្យវាមិនដែលមានមនុស្សមានដីអត់មានលុយចោះឈ្មោះប្លង់ដីទេអូខេឥឡូវខ្ញុំមានដី1ម៉ែត្រ4ជ្រុងហើយខ្ញុំក្រណាស់ណាខ្ញុំក្រណាស់ខ្ញុំទៅប្រាប់មនុស្សមួយឈ្មោះចៃហុងខ្ញុំថាចៃហុងណាខ្ញុំសុំខ្ចីលុយ10រៀល10រៀលទៅចោះឈ្មោះប្លង់ដីចាហុងថាអើបើឯងអត់មានលុយសងអញទេហែងចាពាក់អញ10រៀលនៅលើដីបើឯងសញ៉េមកដល់ខ្ញុំទៅចោះឈ្មោះប្លង់ដីខ្ញុំប្រាប់ថាខ្ញុំចាពាក់ចាហុង10រៀលមានកដាស់ស្នាមតាមទៅបើខ្ញុំសងចាហុងមិនបានទេចាហុងអាចយកធនធាន10រៀលពីក្នុងតម្លៃដីខ្ញុំតែអត់មានសិទ្ធមករឹបអូសយកដីខ្ញុំទេអានឹងហើយគេហៅកុំចំពាក់បំណុលដូច្នេះហើយកុំមកនិយាយថាខ្ញុំក្រណាស់ក្រណាស់អត់មានលុយចោះឈ្មោះប្លង់ដីទេតែមានពេលដើរមកភ្នំពេញសែកអយុធធនណាគេយកដីខ្ញុំខ្ញុំអត់ជឿពួកអាឡាហាមអស់ហ្នឹងទេពួកអាឡាហាមអស់ហ្នឹងមកតាមមេខ្យល់ទេខ្ញុំប្រាប់ទៅអញ្ចឹងបញ្ហាដីធ្លីគេស៊ើបដឹងអស់ហើយគេសិក្សាដឹងអស់ហើយតាំងពីទសវត្សឆ្នាំ40 50ក្រោយសម័យអាណានិគមនិយមប្រទេសនៅអាស៊ីអាគ្នេយ៍គេសិក្សាដឹងអស់ហើយយើងយកតែរបត់សិក្សារបស់គេយកមកដោះស្រាយទៅរួចចុះហេតុដូចម្ដេចបានជារាជការហ៊ុនសែនមិនដោះស្រាយបញ្ហាដីធ្លីពីព្រោះរាជការហ៊ុនសែនបន្តអំពើពុករលួយហ្នឹងតាប់ឲ្យបានបញ្ហាដីធ្លីមិនមែនរឿងរបស់ប្រអិនទេបញ្ហាដីធ្លីរឿងរបស់មនុស្សមនុស្សដោះស្រាយបានអញ្ចឹងគោលចម្បងក្នុងការដោះស្រាយបញ្ហាផ្ទៃក្នុងលើកទី1កុំមកនិយាយថាដោះស្រាយមិនកើតទេអាហ្នឹងមួយមួយទៀតគេថាចែកប្លង់ដីទៅប្រជាជនលក់អើបើអាប្រជាជនណាវាលក់ប្លង់ដីហ្នឹងឲ្យទៅគេអាហ្នឹងហែងកុំមកល្អូល្អូត្រូវមកកភ្លៀងថែមទៀតណាពីព្រោះអីពីព្រោះណែមានប្លង់ដីត្រឹមទៅណែយកទៅលក់ឲ្យគេអាហ្នឹងរឿងរបស់ណែឯងណែគ្មានអយុត្តិធម៌អីទេគេបោកខ្ញុំទេបានគេលក់អត់ទេទៅរកតុលាការឲ្យជួយរឿងគេបោកហ្នឹងទៅប
ប៉ុន្តែកុំមកត្អូញត្អែថាគេរឹបអូសយកដីពីព្រោះដីហ្នឹងគេមានប្លង់ហើយដាប់បានទេហើយប្រព័ន្ធប្លង់រៀបចំណាណាប្រព័ន្ធប្លង់រៀបចំឲ្យត្រឹមត្រូវកុំឲ្យមានអាប្លង់បបោបាយជ្រូកអាប្លង់ក្រៀមអាប្លង់បាយក្តាំងអាប្លង់នំបញ្ចុកអាប្លង់បបោសាមចោកអាប្លង់បងបវេអាប្លង់អីយើងអត់មានអីអាហ្នឹងមួយមួយទៀតរឿងដីសម្បទានសពថ្ងៃនៅក្នុងប្រទេសកម្ពុជាដីសម្បទានអត់មានប្រព័ន្ធដែលប្រជាជនអាចឆែកមើលបានទេហើយចុះមិនបានជារាជការនឹងលាក់កំបាំងដីសម្បទាននោះអត់ឲ្យសាធារណជនដឹងណាសូម្បីតែពួកអ្នកនយោបាយប្រឆាំងនឹងក៏មួយថ្ងៃមួយថ្ងៃធ្វើតំណាងរាសតែផ្លោកទេណាបើវាទៅអោបស្រីបើវាទៅស៊ីនំគមវាចេះធ្វើប៉ិនបើវាសិក្សាអំពីដីធ្លីនៅកម្ពុជាដែលសម្បទានឲ្យបរទេសមានអាឆ្កែណាធ្វើទេនេះនិយាយអាក្រក់ស្ដាប់ទៅចុះហើយវាមកអួតអូហ៊ុនសែនអាក្រក់ណាវានឹងក៏ក្រក់ដែរពីព្រោះវាទៅធ្វើតំណាងរាស្ត្រនៅស្រុកខ្មែរវាស៊ីតែនំគមវាអត់សិក្សាអំពីបញ្ហាដីធ្លីនៅកម្ពុជាអញ្ចឹងគ្មានអ្នកណាល្អទេបងប្អូនកុំជឿកុំជឿគ្មានអ្នកណាល្អទេបើវាជាតំណាងរាស្ត្រធ្វើការអីមិនកើតក៏វាគួរណាស់បង្កើតការសិក្សាមួយឲ្យច្បាស់លាស់អំពីបញ្ហានៅកម្ពុជាអានឹងហើយបានវាស្រឡាញ់ជាតិចុះអាត្រង់វាទៅតណ្ដឹងកូនគេណាមានអាតំណាងរាស្ត្រខ្លះគាត់ណាស់បានជាប់អាណត្តិមួយវាទៅភ្ជាប់ពាក្យបាត់រឿងភ្ជាប់ពាក្យរឿងតប៉េះឡូវាតាកែទៅអារឿងស្រុកខ្មែរអត់ដីអត់ធ្លីអារឿងបញ្ហាស្រុកខ្មែរអត់មានអាណាធ្វើការសិក្សាទេឲ្យតែបានឯកអ៊ុតរស្រីក្មេងតរស្រឡាញ់ចប់គ្រប់ឲ្យប្រពន្ធជេរពីស្រុកអាមេរិកទៅមានអាតំណាងរាស្ត្រមួយនោះប្រពន្ធជេរអត់ឈប់ជេរឡើងថ្លង់មិនដឹងម៉េចធ្លាក់មកក្នុងអ៊ីមែលបាក់ខ្ញុំអីចឹងអានឹងហើយគេហៅថាបំរើជាតិក្នុងលក្ខណៈបបឆាំងហ៎អត់ទេវាដូចតែគ្នាវាដូចតែគ្នាណាវាដូចតែគ្នាអញ្ចឹងយើងត្រូវគិតយើងត្រូវគិតឲ្យច្បាស់រឿងហ្នឹងដីសម្បទានសពថ្ងៃបងប្អូននៅស្រុកអាមេរិកខ្ញុំមិនមែនឲ្យដូចអាមេរិកទេប៉ុន្តែយកការសិក្សាពីគេខ្លះទៅមិនមែនឲ្យធ្វើដូចគេទេគេ100ឆ្នាំគេរៀបចំស្រុកខ្ញុំយល់ឲ្យរឿងហ្នឹងនៅស្រុកអាមេរិកបើខ្ញុំចង់ដឹងថាដីណាមាន concession ដីណាមានសម្បទានខ្ញុំចុចកុំព្យូទ័រខ្ញុំរកឃើញភ្លាមថាដីហ្នឹងសម្បទានឯអត់ខ្ញុំមើលដីមួយកន្លែងខ្ញុំចុចកុំព្យូទ័រខ្ញុំដឹងថាដីហ្នឹងអ្នកណាជាម្ចាស់ខ្ញុំដឹងថាដីហ្នឹងការលក់ទិញតម្លៃប្រមាណអាហ្នឹងគឺជាពលដែលមានសាធារណៈដែលប្រជាជនខ្មែរត្រូវតែមានឥឡូវប្រជាជនខ្មែរសួរខ្លួនឯងឲ្យទៅសួររាជការហ៊ុនសែនវិញថាតើដីធ្លីដែលសម្បទានហ្នឹងរាជការហ៊ុនសែនមានពលដែលមានឲ្យសាធារណជនទេអត់អានឹងវាមិនមែនការសម្ងាត់ជាតិទេបងប្អូនអានឹងគេហៅថា public record អានឹងគឺជាការដែលគេចុះឈ្មោះក្នុងបណ្ណាសារដ្ឋានសាធារណៈអពរដែលមានអស់នឹងប្រជាជនខ្មែរជាម្ចាស់ស្រុកត្រូវដឹងប៉ុន្តែហេតុដូចម្ដេចបានជារាជការមិនឲ្យដឹងពីព្រោះរាជការពុកអាលួយយល់នៅពីព្រោះលបអស់នឹងជាលបណាជាលបមកដែលប្រជាជនគួរតែដឹងអញ្ចឹងយើងសួររាជការហ៊ុនសែនថាម៉េចក៏ដឹងមិនបានចំការកៅស៊ូប្រមាណ10000អេកតាយួនកាន់ចំការកៅស៊ូប្រមាណ10000អេកតាចិនកាន់ដីសម្បទានណាឧទាហរណ៍ថាយើងចង់ដឹងថាលោកអុកញ៉ាម៉ុងរិទ្ធីមាន
អចលនៈទ្រព្យជាដីប្រមាណ10000ហិកតាយើងចុចមើលទៅដឹងតាយើងចុចមើលទៅដឹងតាណាណាអាហ្នឹងត្រូវឯខ្លើខ្ញុំគ្មាននិយាយនេះទេខ្លាឯងធ្វើម៉េចអត់មានណា public record មានការអីទាំងអស់ហ្នឹងទៅអាហ្នឹងយើងបានសុខទាំងអស់គ្នាហើយថ្ងៃក្រោយឲ្យខ្ញុំទៅលិតកគូតអាចហ៊ុនសែននឹងខ្ញុំទៅដែរអត់ទៅធ្វើបានល្អណាពីព្រោះខ្ញុំចង់ឲ្យទៅស្រុកខ្មែរបានសុខជាពិសេសខ្ញុំចង់ឲ្យក្មេងៗទាំងអស់មានឱកាសទៅរៀនបន្តទៅទៀតខ្ញុំចង់ឲ្យក្មេងៗទាំងអស់មានឱកាសឲ្យទៅរៀនឲ្យតម្លៃដល់ការសិក្សាខ្ញុំចង់ឲ្យក្មេងៗទាំងអស់យល់តម្លៃនៃការសិក្សាឲ្យយកទៅប្រើឲ្យបានប្រយោជន៍សម័យខ្ញុំអត់បានរៀនទេលោកអើយខ្ញុំរៀនកណិតកណាត់តមុំតបានប៉ុណ្ណេះខ្ញុំវេទនាណាស់អញ្ចឹងការកែតម្រង់ដីធ្លីគឺសំខាន់បំផុតរបស់រាជការខ្មែរណាការកែតម្រង់ដីធ្លីគឺជាអាទិភាពធំជាងគេបំផុតនៅប្រទេសកម្ពុជាបន្ទាប់មកគឺស្អីបន្ទាប់មកគឺការរៀបចំសណ្ដាប់ធ្នាប់សង្គមក្រៅពីដីធ្លីគឺការរៀបចំសណ្ដាប់ធ្នាប់សង្គមហើយនឹងការធានានឹងថែទាំថែរក្សាដល់ហេដ្ឋារចនាសម្ព័ន្ធសពថ្ងៃលោកហ៊ុនសែនតិចតិចទៅសម្ភារបើកថ្នល់ផ្លូវបាត់ដំបងស៊ីសុផុនអញ្ចឹងទៅបន្តិចតិចបើកផ្លូវពងពឺអញ្ចឹងទៅបន្តិចតិចបើកកាឋាននេះបន្តិចតិចបើកស្ពានអាកាសនេះរឿងទាំងអស់ហ្នឹងសិតតែរឿងល្អប៉ុន្តែដែលល្អជាងហ្នឹងអាផ្លូវជាតិលេខ 6A វាខូចមកអំពីអាឡានកុងតេន័រហ្នឹងវាបើកកាត់ឆាប់កសាងផ្លូវដែកផ្លូវជាតិលេខ4គ្រោះថ្នាក់ងាប់សម្បើមណាស់ផ្លូវជាតិលេខ5ខូចអស់ហើយផ្លូវជាតិលេខ6មានសញ្ញាផ្លាកមិនល្អមានហានិភ័យខ្ពស់ទាំងអស់ហ្នឹងរត់ត្រូវឆាប់កសាងផ្លូវដែកដើម្បីទំនិញដែលធ្ងន់ទាំងប្រមាណឲ្យផ្ទុកលើផ្លូវដែកហើយកាត់ផ្ដាច់ចរាចរណ៍អនាធិបតេយ្យរបស់ពួកកុងតេន័រពួកឡានកុងវើកុងតេន័រហ្នឹងបាត់វាទៅដើម្បីឲ្យវារត់ស៊ីតាមសេកស្យុងមួយមួយក្រុងកំពង់សោមខេត្តទីប្រជុំជនខេត្តដាច់ខាតមិនឲ្យកុងតេន័រត្រាក់ចូលទីក្រុងភ្នំពេញដាច់ខាតមិនឲ្យចូលហើយមិនឲ្យចូលហ្នឹងគឺកុំឲ្យប៉លិសយាមពីព្រោះអាសាទប៉លិសហ្នឹងវាពុកអលួយដែរព្រោះវាជាមនុស្សធ្វើខ្លោងទ្វារអាណាហ៊ានបុកបាក់ខ្លោងទ្វារហើយចុយម៉ាយអានេះណាអញទៅផាកដល់ក្រុមហ៊ុនហ្នឹងឯងប្រពោះក្រុមប្រពោះឡានវាមាន registration វាមានការចុះឈ្មោះហើយវាមានផ្លាកនៅក្នុងហ្នឹងចង់អាអ្នកបើកឡានហ្នឹងវារត់ទៅដល់ស្រុកសៀមក៏ដោយក៏អាម្ចាស់ឡានហ្នឹងគឺជាក្រុមហ៊ុនដែលត្រូវទៅផាកពីនៃវាហើយដាច់ខាតហ៊ានបើកឡានកុងតេន័រចូលក្រុងភ្នំពេញអាណាធិបតេយ្យបុកបាក់ខ្លោងទ្វារស្តង់ដាកម្ពុជាហើយត្រូវតែបង់លុយហើយត្រូវតែបង់លុយចាប់ហើយផាកបង់លុយហើយបើក្រុមហ៊ុនណាធ្វើខុសច្បាប់3 4ដងបាត់អាក្រុមហ៊ុននឹងចោលទៀតពីព្រោះក្រុមហ៊ុននឹងអនុវត្តនៅចរាចរណ៍អាណាធិបតេយ្យឈប់ឲ្យអាជ្ញាប័ណ្ណវាធ្វើការដឹកជញ្ជូនណាកាត់បថយប្រាប់ថាកិច្ចការត្រូវឲ្យដឹងមកទីក្រុងភ្នំពេញផ្លូវជ្រាយណាស់លោកអើយណាត្រូវថែទាំផ្លូវរាជធានី
អភិបាលក្រុងភ្នំពេញតិចតិចទៅសម្ពោធនេះបងប្អូនសម្ពោធបានក្បាលអាចអីបើមិនការពារផ្លូវណាសម្ពោធបានការអីបើមិនការពារផ្លូវណាទីក្រុងបាត់ដំបងគឺជាទីក្រុងស្អាតនៃប្រទេសកម្ពុជាម៉ែអើយម៉ែអើយដីកកតាមថ្នល់ឲ្យប្រប៉ោចឲ្យចេះអួតថាក្រុងស្អាតបាត់ដំបងក្រុងស្អាតតាមមាត់ដងស្ទឹងសង្កែដោះស្មៅដោះគុកញ៉ៃញ៉ៃណាចេះតែថាក្រុងបាត់ដំបងក្រុងស្អាតសម័យខ្ញុំនៅរត់លេងអត់តន់ចេះលាកខោនៅបាត់ដំបងស្អាតជាងនឹង1000ដងណាគេមិនដែលបោះឆ្នោតឲ្យខេត្តបាត់ដំបងនឹងទៅជាខេត្តស្អាតផងឯងណាសិតតែទទួលពានរង្វាន់ស្អាតបើដីចង់កលាស់ធ្នល់ទៅមើលមើលអាផ្លូវលេខ1លេខ2លេខ3លេខ4អា100ប្រហែលអីហ្នឹងខ្ទេចខ្ទីអត់មានសល់ហើយទៅមើលមើលអាផ្លូវស្អីផ្លូវលេខប្រហែល153អញ្ចឹងអាផ្លូវហ្នឹងពីដើមផ្លូវគេហៅផ្លូវតាមដងស្ទឹងសង្កែពីស្ពាននេះចុះទៅក្រោមទៅដល់វត្តបឡាត់វត្តនរាទៅធ្លាយដល់សាលាតអនដូនទាវឯណាអាលើបាក់ខ្ទេចខ្ទីអស់ក្រុងស្អាតខ្មោចកាច់អីណាដូច្នេះហើយត្រូវរៀបចំអាហ្នឹងកន្តេនើត្រាក់គឺអត់ឲ្យចូលទីប្រជុំជនក្រុងអត់ចូលទីប្រជុំជនខេត្តហើយកាលណាអត់ចូលរដ្ឋត្រូវមានផ្លូវសម្រាប់កន្តេនើត្រាក់ហេរត់អត់លុយទេណារត់ធ្វើមិនបានទេចេញសុកឯងចេះនិយាយប្រប៉ោចចឹងចេះបានណាហាតំនិយាយបានណារត់អត់មានលុយទេងប់មន្ត្រីរាជការណាពុកឲ្យលួយរហូតដល់ស្រោមក្តោធ្វើពីពេជ្របើសិនណាជិះមាន fashion ណាថាស្រោមក្តោហ្នឹងពាក់ពេជ្របានណាពួកអស់ហ្នឹងដាំសិតទៅពេជ្រលុយអត់ខ្វះទេប៉ុន្តែដល់និយាយរឿងការសាងសង់រត់និយាយថាអត់លុយទេហើយចុះសម្ដេចហ៊ុនសែនទៅយកកម្ចីពីចិនមករាប់100,000លានណាមិនក៏អត់លុយលុយវាអត់អត់ទេលុយមានសន្ធឹកណាប្រទេសកម្ពុជាសងថ្ងៃមានលុយសន្ធឹកសន្ធាប់សម្បើមណាខ្ញុំនិយាយអស់សូម្បីតែស្រោមក្តោធ្វើដាក់ពេជ្រក៏បានដែរពួកពុកលុយប្រមូលលុយបានច្រើនណារត់ក៏មានមធ្យោបាយប្រមូលលុយដែរកុំនិយាយថាអត់លុយអូខេកុំនិយាយថាអត់លុយស្រែណាអួតផឹកសិនម្ដង1000ណាណាឆ្នាំធ្វើគ្នាណាឆ្នាំធ្វើគ្នាបានយូរណាចង់មកដកមកមកមកដុំ500ដុល្លារក៏គេមានលុយតិញដែរសាច់គោ80ដុល្លារ90ដុល្លារ100ដុល្លារក៏មានលុយតិញដែរថាស្អីក៏ដោយស្រុកខ្មែរមានលុយណាស់លោកអើយស្រុកខ្មែរមានលុយណាស់ស្រុកខ្មែរគឺជាស្រុកមហាមានលុយសម្រាប់ថ្ងៃនេះលុយឪម៉ែលុយហើយចុះមិនបានជាលុយយកមកធ្វើស្អីវាមិនបានអញ្ចឹងមានន័យថាកុហកអញ្ចឹងត្រូវតែយកលុយនេះមកធ្វើណាអញ្ចឹងរៀបចំផែនការកែតម្រង់ដីធ្លីរៀបចំសន្តិភាពសង្គមណារៀបចំថែរក្សាហេដ្ឋារចនាសម្ព័ន្ធទៅស្រុកយើងវាគង់វង្សហើយណាស្រុកយើងវាគង់វង្សហើយហើយដល់ពេលយើងរៀបក្នុងស្រុកអីបានត្រឹមត្រូវហើយយើងមានលុយមានកាក់ជួលមេធាវីអន្តរជាតិឲ្យមកសិក្សាអំពីបញ្ហាពលរដ្ឋភាពដែនដីយើងបង្កើតគណៈកម្មាធិការដែលសិក្សាអំពីផលប្រយោជន៍ផែនដីឧទាហរណ៍ថាលោកហ៊ុនសែនធ្លាប់សញ្ញាអីជាមួយនឹងវៀតណាមក៏យើងដោះស្រាយបានប៉ុន្តែដាច់ខាតយើងអត់ចោតគ្នាទេគឺខាងគណៈបកប្រជាជនហើយនិងគណៈបកដតីត្រូវសហការគ្នាដើម្បីដោះស្រាយបញ្ហាពលរដ្ឋភាពដែនដីកុំប្រើពាក្យដើម្បីឆ្លោះគ្នាដូចជាពាក្យថាក្បត់ជាតិណា
ដូចជាសំរងស៊ីអញ្ចឹងសំរងស៊ីអត់ស្គាល់ថាកោះត្រល់នឹងជារបស់អ្នកណាទេខំប្រឹងនិយាយហ៊ុនសែនក្បត់ជាតិពីព្រោះហ៊ុនសែនបានឲ្យកោះត្រល់ទៅវៀតណាមចេះតែនិយាយដល់និយាយអញ្ចឹងទៅហ៊ុនសែនឆេវហ៊ុនសែនឆេវមកតាត់ធាក់តាត់ធាក់ងាប់តាគ្នាអ្នកតូចតាចចំណាយសំរងស៊ីឲ្យហ៊ុនសែនកាហឺជាមួយគ្នាកាហឺជាមួយគ្នាហ៊ុនសែនក៏អត់មានទៅណាសំរងស៊ីក៏នៅតែទប់ជើងគ្រែហ៊ុនសែនប៉ុន្តែសំដីស្រួចដូចមជ្ឈលចាក់ហ៊ុនសែនសិនហ៊ុនសែនក្បត់ជាតិឲ្យកោះត្រល់ទៅវៀតណាមឯណាខ្ញុំសុំជំរាបជាសេចក្តីមួយច្បាស់លាស់ហ៊ុនសែនអត់បានឲ្យកោះត្រល់ទៅវៀតណាមទេបើមានបងប្អូនណានៅឆ្ងល់មកសួរខ្ញុំខ្ញុំជាអ្នកប្រវត្តិសាស្ត្រហ៊ុនសែនអត់បានឲ្យកោះត្រល់ទៅវៀតណាមទេវៀតណាមវាយកកោះត្រល់ទៅបាត់ហើយអូខេគេយកលេសហ៊ុនសែនសញ្ញេលើកិច្ចព្រមព្រៀងដែនទឹកប្រវត្តិសាស្ត្រថ្ងៃទី7ខែកក្កដាឆ្នាំ2000ឆ្នាំ1982ដែលយកចំណុចកោះត្រល់ជាមុំនៃការវាស់ដែនទឹកប្រវត្តិសាស្ត្រគេចោទហ៊ុនសែនថាហ៊ុនសែនឲ្យកោះត្រល់ទៅយួនជាយុត្តិធម៌ហ៊ុនសែនអត់បានឲ្យកោះត្រល់ទៅយួនទេហ៊ុនសែនទទួលខុសត្រូវតែលើការចុះហត្ថលេខាបង្កើតដែនទឹកប្រវត្តិសាស្ត្រណាអញ្ចឹងសុំឲ្យច្បាស់រឿងហ្នឹងបន្តមកទៀតព្រំដែនកម្ពុជាវៀតណាមដែលធ្វើឡើងពីលក្ខន្តិកៈឆ្នាំ83សន្ធិសញ្ញាឆ្នាំ85និងសន្ធិសញ្ញាឆ្នាំ2005ណាលោកអ្នកអាចចោទហ៊ុនសែនបានថាហ៊ុនសែនណាសកចិត្តព្រមព្រៀងលើការរៀបចំខ្សែបន្ទាត់ព្រំដែននឹងជាមួយវៀតណាមដែលធ្វើឲ្យខ្មែរយើងខាតបង់អាចនិយាយចឹងបានណាអាចនិយាយចឹងបានពីព្រោះអាលក្ខន្តិកៈ83ហើយនឹងសន្ធិសញ្ញា85ហើយនឹងសន្ធិសញ្ញាបន្ថែម2005នឹងវានឹងក្រោមអនុភាពរបស់ហ៊ុនសែនមែនណាអូខេតែបើយើងយកចំណុចសំខាន់ឲ្យកុំឲ្យឆ្លោះគ្នាយើងអាចគិតអញ្ចេះវិញថាហ៊ុនសែនគាត់លើកទៅគេលើកបតប់ដោយវៀតណាមអញ្ចឹងហ៊ុនសែននៅក្រោមឥទ្ធិពលរបស់វៀតណាមទើបវៀតណាមយកចំណេញខ្សែបន្ទាត់ព្រំដែននឹងបានបើសិនជាយើងចង់ដោះស្រាយបញ្ហាប្រជាជាតិយើងឲ្យតើហ៊ុនសែនគាត់ព្រមណាគាត់បញ្ឈប់ការភ័យព្រួយរបស់គាត់នឹងទៅហើយដោះស្រាយបញ្ហាយើងយករឿងហ្នឹងជាអតិភិបជាតិដោយយើងបង្កើតវិធានកណ្ដាលមួយគឺអត់បន្ទោសអត់បន្ទោសគឺយើងអត់បន្ទោសបាក់ណាទេយើងយករឿងហ្នឹងមកហើយយើងប្របួលគ្នាឲ្យតែត្រូវគ្នាជាមួយហ៊ុនសែនដើម្បីដោះស្រាយការពាររបស់ដែលមានអារបស់ដែលវាបាត់ទៅអារបស់ដែលវាបាត់ទៅបើយើងអាចតវ៉ាយកបានយើងតវ៉ាយកបានប៉ុន្តែបើយើងតវ៉ាយកមិនបានយើងការពាររបស់ដែលមានទាំងអស់ហ្នឹងកុំឲ្យវាបាត់តទៅទៀតនេះហៅថារោគស្នូលឯកភាពជាតិតែបើមានបងប្អូនខ្លះថាអត់ព្រមទេអាហ៊ុនសែនវាក្បត់ជាតិអត់ព្រមទេរបស់ហ្នឹងគឺជាផោះតាងធំដែរវាក្បត់ជាតិអើទៅវាយហ៊ុនសែនទៅទៅវាយទៅណាទៅវាយទៅចេញសុកវាយវាមិនស្នះចេញសុកចាស់ហើយអូខេចេញសុកទៅវាមិនរួចបើមានអាណាមិនសុកចិត្តថា
អេមិនព្រមដាច់ខាតគឺហ៊ុនសែនក្បត់ជាតិវាយទៅវាមិនទាន់ឃើញអាណាទៅវាយសោះឃើញតែទៅត្រួតពងហ៊ុនសែនទៅសុំតូហ៊ុនសែនទៅសុំសក់មួយហ៊ុនសែនអូវាយទៅហើយអញ្ចឹងចង់ឲ្យហ៊ុនសែននឹងឡើងឈាមរហូតទេមួយថ្ងៃមួយថ្ងៃជេហ៊ុនសែននឹងក្បត់ជាតិនឹងចង់ឲ្យឡើងឈាមរហូតទេឡើងឈាមហ៊ុនសែនអាចងាប់ប៉ុន្តែនៅមានហ៊ុនសែនប្រមាណតទៀតតម្រងជួធ្វើហ៊ុនសែងហ៊ុនសុងហ៊ុនសឿហ៊ុនសាវហ៊ុនខ្មោចអីហ៊ុនអីហ៊ុនប្រមាណក៏នៅចេះតែមានព្រោះមនុស្សចេះតែមានឡើងមកចំណុចមួយដែលគួរយល់ថាអាអ្នកខ្សែជេគេដល់ក្បត់ជាតិនឹងមិនដែលបានទៅធ្វើអីកើតទេអញ្ចឹងខ្ញុំជូនដំណោះស្រាយមួយដំណោះស្រាយគឺឈប់ឲ្យហ៊ុនសែនឡើងឈាមហើយយើងនិយាយប្រាប់ហ៊ុនសែនថាកុំឡើងឈាមទៅឈប់ឡើងឈាមមើលដោះស្រាយបញ្ហាទៅអារបស់មាននឹងដោះស្រាយបញ្ហាប្តីប្រពន្ធឈ្លោះគ្នាកូនចៅឈ្លោះគ្នាបើសិនណាជាឈ្លោះគ្នាមិនឈប់គ្រួសារនឹងត្រូវតែអាលីមិនថាអានឹងឪមិនថាអានឹងម៉ែមិនថាអានឹងប្រពន្ធមិនថាអានឹងកូននេះគឺអាលីតែបើសិនគ្រួសារនឹងចេះអង្គុយចុះហើយនិយាយគ្នាកែងលោកគ្រួសារនឹងវានៅមានកំណត់អញ្ចឹងអាគំនិតខ្ញុំចេមសុកនឹងគឺថាធ្វើម៉េចកុំឲ្យបង្កហេតុឲ្យមនុស្សនឹងវាឡើងឈាមត្រូវរកដំណោះស្រាយវិញរកដំណោះស្រាយវិញបើគ្រាន់តែចាក់ឲ្យវាឡើងឈាមហ៎ងាយដែរបងប្អូនងាយមែនទេណារឿងចាក់មនុស្សឲ្យឡើងឈាមនោះលោកមកជេរខ្ញុំឲ្យខ្ញុំខឹងខ្ញុំទៅជេរលោកឲ្យលោកខឹងយើងជេរគ្នាទៅមកថ្ងៃណាជួបគ្នាវាយគ្នាបែកក្បាលណាអោមានមតិមួយទៀតគេថានិយាយមិនកើតទេពេលប្រហ៊ុនសែននឹងធ្វើតែបាបគេរាល់ដងពិតមតិនឹងពិតនិយាយមិនកើតទេហ៊ុនសែនធ្វើបាបគេរាល់ដងពិតរឿងនឹងពិតអញ្ចឹងត្រូវរកចំណុចមួយថាម៉េចបានហ៊ុនសែននៅមិនចេះសក់ម៉េចបានហ៊ុនសែននឹងមើលតែឃើញសត្រូវមកអំពីហ៊ុនសែនលោភអំណាចពិតអានឹងពិតដែរមកអំពីហ៊ុនសែននឹងគ្នាគេនឹងចង់បានកាន់កាពិតអានឹងសត្វពិតប៉ិនរកមូលហេតុតទៅទៀតថាចោតបើវាកាន់អំណាចហើយសពគ្រប់ហើយហ្នឹងដូចខ្ញុំនិយាយមានទាំងអស់មិនក៏មិនដោះស្រាយបញ្ហាប្រជាជនវាដោះស្រាយមកវាល្ងងអើពិតប៉ិនល្ងងហ្នឹងយើងអាចរៀនបានដែរយើងអាចនិយាយនេះបានដែរអញ្ចឹងសុកចិត្តចាញ់វាទេអាហ្នឹងជាចម្លើយបបជាសំណួរដែលសួរទៅបងប្អូនវិញសុកចិត្តចាញ់វាទេអារឿងចាញ់បងប្អូនគិតខ្ញុំនៅក្នុងចិត្តខ្ញុំដឹងថាខ្ញុំចាញ់ហើយឈ្នះប៉ុន្តែបងប្អូនដតៃត្រូវគិតណាណាបងប្អូនសក់ចិត្តចាញ់ហ៊ុនសែនឬក៏សក់ចិត្តដោះស្រាយជាមួយហ៊ុនសែនឬសក់ចិត្តចង់ឈ្នះហ៊ុនសែនបើឈ្នះហ៊ុនសែនវាយហ៊ុនសែនបើចង់ចាញ់ហ៊ុនសែនបិទមាត់បើចង់ដោះស្រាយជាមួយហ៊ុនសែននិយាយជាមួយហ៊ុនសែន3ខ្ញុំឲ្យទេហោ3ខ្ញុំដឹងខ្លួនខ្ញុំនៅក្នុងចិត្តខ្ញុំដឹងថាខ្ញុំតែគិតម៉េចមួយហ៊ុនសែនប៉ុន្តែបើលោកអ្នកចង់តវ៉ាលោកអ្នកថាចង់សុខចិត្តចាញ់ហ្នឹងឥឡូវបើលោកអ្នកមិនសុខចិត្តចាញ់ហ្នឹងវាយហ៊ុនសែនទៅខ្ញុំមានខត់ទេណាជេមសុខមានខត់ណាវាយទៅណាតែបើសិនជាលោកអ្នកមិនចង់វាយទេលោកអ្នកបិទមាត់ទៅចាញ់ណាហើយបើលោកអ្នកមិនចង់បិទមាត់ទេលោកអ្នកដោះស្រាយទៅខ្ញុំឲ្យ solution 3ខ្ញុំជា solution provider ខ្ញុំឲ្យ3ខ្ញុំជូនបងប្អូន3យ៉ាងបងប្អូនដោះស្រាយទៅស្ដាប់ហែងមើលទៅកាន់ជើងតាហ៊ុនសែននេះអាតពេកឯងអើដោះស្រាយលេងរួចបាត់ខ្ញុំប្របួលឲ្យទៅវាយហ៊ុនសែនបើចង់ស្នេហ៍ហ៊ុនសែនមិនវាយហ៊ុនសែនមិនវាយខ្ញុំនិយាយឲ្យតវ៉ាហ៊ុនសែនមិនចេះតវ៉ាចេះតែត្រឹមតែជេរដល់ទីបំផុតជេរទាំងខ្ញុំទៀត
អានឹងចាប់ហើយខ្ញុំមិនដឹងធ្វើម៉េចជាមួយបងប្អូនទេឲ្យខ្ញុំធ្វើម៉េចជាមួយបងប្អូនបើខ្ញុំបបួលឲ្យវាយហ៊ុនសែនបងប្អូនមិនវាយអពួលតវ៉ាបងប្អូនមិនតវ៉ាបងប្អូនមកជេរខ្ញុំទៀតចាប់ចាប់វាចាប់តែប៉ុណ្្នឹងឲ្យខ្ញុំទៅធ្វើម៉េចណាបងប្អូនចោទខ្ញុំសពគ្រប់តាំងពីខ្ញុំមានលុយការកូនក៏ខ្ញុំទទួលលុយពីហ៊ុនសែនដែរមានអ្នកស្រុកខ្មែរនោះមកសួរខ្ញុំទៀតថាពូពូទៅពូអារឿងទួលលុយហ៊ុនសែននោះបែបហ៎ពូពូឃើញការកូនហឹកហាក់អំបើមមិនដែលមានគំនិតគិតថាឯងនេះខំរើកំប៉ុងចង់ងប់ចំណាយពេល3ខែណាជួសជុលតបតែងសពគ្រប់រហូតដល់ក្បាលជង្គង់កលុងអស់អត់មានអ្នកណាយកចិត្តទុកដាក់គិតតែពីឯងទទួលលុយពីហ៊ុនសែននិយាយការពីហ៊ុនសែននេះលោកហ៊ុនសែនគួរណាស់ផ្ញើលុយឲ្យខ្ញុំខ្លះអញ្ចឹងហើយបានជាខ្ញុំសុំខណ្ឌសវណ្ណឲ្យអាខ្លៅនោះឲ្យរលរយខ្ញុំបានជីកទៅពីពួកបើសិនជាខណ្ឌសវណ្ណសុកចិត្តឲ្យរលឲ្យរលរយខ្ញុំជីកចង់អាណាជេរខ្ញុំខ្ញុំជីកសិនណាមិនមែនម៉ែខ្ញុំទេពួកខ្ញុំឈឺចាប់ដែរអាឯងខំប្រឹងធ្វើផ្ទះខំប្រឹងជួសជុលឡើងលងក្បាលជង្គង់អស់ខំប្រឹងរស់ស៊ីឬកំប៉ុងឡើងទៅពេកក្បាលអស់នៅតែចោតថាឯងទទួលលុយពីហ៊ុនសែនហើយបើទទួលលុយពីហ៊ុនសែនមិនក៏ប្តឹងអាមេរិកឲ្យគេចាប់ខ្ញុំទៅណាអានេះនិយាយលេងបងប្អូនឲ្យធូរទ្រូងបន្តិចតាមពិតខ្ញុំមិនជាខ្ញុំមិនជាឈឺក្បាលអីរឿងហ្នឹងទេណាលោកអ្នកនិយាយលេងឲ្យវាធូរទ្រូងណាយើងក៏ប្លែងដែរខ្លះទៅហ្នឹងអញ្ចឹងអញ្ចឹងអាការដោះស្រាយវាមានបងប្អូនយើងដោះស្រាយបញ្ហាផ្ទៃក្នុងខ្មែរយើងយើងខំប្រឹងដោះស្រាយមានអ្នកខ្លះទៀតចេះថាចេមសុកបន្ទោសហើយបន្ទោសអត់ព្រមដោះស្រាយឥឡូវបើលោកអ្នកណាយល់ឃើញថាចេមសុកនឹងចេះតែបន្ទោសហើយមិនដោះស្រាយសរសេរតាំងជាសំណួរឲ្យផ្ញើមកខ្ញុំ scan ណាសំណួរនឹងឲ្យផ្ញើមកខ្ញុំខ្ញុំស្រាយជូនណាខ្ញុំគឺជា solution provider ថ្នាក់ក្រោមមានន័យថាអ្នកដំណោះស្រាយថ្នាក់ក្រោមខ្ញុំដំណោះស្រាយថ្នាក់ក្រោមខ្ញុំនេះខ្ញុំដោះស្រាយខ្ញុំឲ្យគំនិតដោះស្រាយបន្ទាប់មកទៀតគេថាបានតថាចេនសុកនោះបានតថាអាថានឹងហើយបានវាធ្វើកើតបើគាត់ទៅស្ទុះទៅធ្វើស្ទុះទៅធ្វើចាញ់ទឹកភ្លៀងស្ទុះទៅធ្វើបាយទឹកភ្លោះភ្លៀងណាអស់កម្លាំងផ្ងាពោះគិធៈតលគិតសិនបានយើងទៅធ្វើកើតកុំនិយាយផ្ដេសផ្ដាសណាអញ្ចឹងណាអឺប៊ុនសុងអឺផលថកខ្ញុំអត់បានទៅវិញពីព្រោះខ្ញុំប្រើ Apple ខ្ញុំប្រើម៉ាស៊ីន Apple ប្រើ iPad ប្រើApple computer ហើយវាអត់ compatible ជាមួយ Paul Talk នឹងមួយមួយទៀតខ្ញុំរកឃើញចំណុចចម្រើនរបស់ខ្ញុំគឺពីមុនគេថាខ្ញុំលាក់មុខណានៅ Paul Talk មានបងប្អូនមួយចំនួនលាក់មុខដោយសារលាក់មុខហើយជេរគេជេរឯងនឹងប្រើអតិពលម្ចាស់បន្ទប់ដើម្បីខេខាំងដើម្បីខេខាំងណាហើយនៅ Paul Talk វាល្បីប៉ុណ្ណេះវាល្បីថាគេស្រឡាញ់បំផុតអាណាបកាយជេរយួនអាអ្នកបកាយជេរយួនជាប់លេខ1អាអ្នកបកាយជេរហ៊ុនសែនជាប់លេខ1អាអ្នកនិយាយដូចខ្ញុំគេថាអានឹងកញ្ចះយួនគេថាខ្ញុំនឹងកញ្ចះយួនខ្ញុំនឹងបាល់ខ្ញុំនឹងជាឆ្កែបំរើហ៊ុនសែនខ្ញុំទទួលលុយពីហ៊ុនសែនគេចោតប្រកាន់ខ្ញុំអញ្ចឹង
ដូច្នេះហើយខ្ញុំអត់អាចចេញមុខបានខ្ញុំអត់អាចនិយាយណាខ្ញុំអត់អាចចេញមុខបានខ្ញុំអត់អាចនិយាយបានទេពីព្រោះខ្ញុំអត់មាន control ដល់នៅ Facebook ខ្ញុំមាន control control ចេះដូចថាពេលណាអ្នកណាមកថាអីខ្ញុំក៏ថាទៅប៉ុន្តែគេអត់អាចលុបគេអត់អាចលុបបំបត្តិឬដេញខ្ញុំចោលបានទេខ្ញុំមានសេរីភាពក្នុងការបញ្ចេញមតិរបស់ខ្ញុំច្រើនជាង Paul Talk ណាអញ្ចឹងខ្ញុំមក Facebook ខ្ញុំនិយាយអញ្ចឹងណាខ្ញុំមិនបានទៅវិញខ្ញុំនឹកបងប្អូននៅ Paul Talk ណាតែជាឱកាសមួយខ្ញុំសូមជម្រាបណាខ្ញុំ James Sock នេះខ្ញុំបានចូលក្នុង Public Forum ក្នុងចំណោមខ្មែរដំបូងបំផុតក្រុមដំបូងបំផុតដែលចូលក្នុង public forum ក្រោយមកខ្ញុំចូល Yahoo chat client ខ្ញុំជាអ្នកនាំមនុស្សមកចូល Paul Talk ពីដើម Paul Talk មានលោក Ben Kelly ហើយនឹងមានលោកម្នាក់ទៀតបើកបន្ទប់ពីរប៉ុន្តែ Paul Talk អត់ដែលមានប្របីនេះនិយាយពីសង្គមនយោបាយទេខ្ញុំនេះហើយ James Sock នេះហើយដែលនាំមនុស្សមកនិយាយអំពីសង្គមនយោបាយនៅ Paul Talk ខ្ញុំជាមនុស្សដំបូងនៅ Yahooដែលនាំនិយាយរឿងសង្គមពីដើមឡើយ Yahoo មានតែច្រៀងហើយនឹងជេរគ្នាខ្ញុំនាំអាចនិយាយរឿងសង្គមហើយខ្ញុំក៏នាំអាចនិយាយរឿងសង្គមនៅ Paul Talk ហើយខ្ញុំនាំអាចនិយាយរឿងពុទ្ធសាសនានៅក្នុង Paul Talk ក្រោយមកមានអ្នកខ្លះគេអួតថាគេជាអ្នកបង្កើតបន្ទប់ដំបូងអីសិតតកុហកទេបន្ទប់ដំបូងនៅក្នុង Paul Talk មានតែ2 1បើកញឹកញយដោយលោក Ben Kelly សម្រាប់ច្រៀងនិងសូត្រកំណាព្យបន្ទប់ដែលនិយាយគឺបន្ទប់ដែលបើកដោយខ្លួនខ្ញុំបានធ្វើកិច្ចការមួយចំនួនដំបូងនៅក្នុងពិភពលោកសម្រាប់ខ្មែរហើយខ្ញុំក៏ជាវាគ្មិនឆ្លើយឆ្លងកាលភេវកករបុក World Trade Center ខ្ញុំជាខ្មែរទី1ដែលទូរស័ព្ទទៅរដ្ឋយោសហរដ្ឋអាមេរិកដើម្បីនឹងឆ្លើយឆ្លងរឿងហ្នឹងហើយខ្ញុំជាខ្មែរទី1ដែលតវ៉ាឆ្លើយឆ្លងបញ្ហាភេវកម្មហ្នឹងពេលហ្នឹងគេបានស្គាល់ខ្ញុំថាសុកសគុណលោកអ្នកធ្លាប់ស្ដាប់រដ្ឋយោ Free Asia ប្រហែលជានឹកឃើញឈ្មោះហ្នឹងសុកសគុណខ្ញុំឈ្មោះសុកសគុណតែគេអានមិនត្រូវគេអានឈ្មោះខ្ញុំថាសុកសគុណជាខ្មែរតែមួយគត់ដំបូងហើយ911ដែលឆ្លើយឆ្លងវិទ្យុសំឡេងអាស៊ីសេរីអំពីឧបទ្ទវហេតុដែលភេវកបានបុកអាគារ World Trade Center នៅទីក្រុងញូវយ៉កខ្ញុំនេះហើយ2001 World Trade Center 911ខ្ញុំនេះហើយបាទដែលគេដាក់ឈ្មោះថាគេហៅថាសុកសាគុណនោះបាទហើយខ្ញុំជាខ្មែរដំបូងនៅក្នុងពិភពលោកដែលប្រើ email exchanges ជាភាសាខ្មែរជាខ្មែរទី1ដែលបានសរសេរ email ជំនាន់នោះអត់មាន unicode ទេអត់មាន unicode ទេណាលោកអ្នកអត់មាន unicode ទេមាន font ខ្មែរដែលបង្កើតឡើងដោយ Kite Brothers ណា Kite Brothers សំបីតលីមួនសូមបីតា KIO គឺជា fund ខ្មែរដំបូងដែលបង្កើតឡើងសម្រាប់គណៈប្រជាជនប្រើ KIO
ជាជា fund ខ្មែរដំបូងដែលបង្កើតសម្រាប់គណៈបកប្រជាជនប្រើមុនកិច្ចព្រមព្រៀងទីក្រុងប៉ារីអ្នកដែលបង្កើត fund ខ្មែរដំបូងឲ្យប្រើបានស្រួលងាយជាងគេគឺខេក KHEK ណាអ្នកស្រុកបាត់ដំបងពួកពួកអ្នកបាត់ដំបងដូចខ្ញុំដែរគេបង្កើត fund ហ្នឹងមកហើយខ្ញុំគឺជាអ្នកប្រើ fund ហ្នឹងតាំងពី version ដំបូងរហូតហើយមិនដែល copy ទេបងប្អូនខ្ញុំជាចរិតខ្មែរម្នាក់ដែលអត់ចម្លង fund សាធារណៈយកមកប្រើដោយអត់បង់លុយទេពីព្រោះខ្ញុំដឹងថាការបង្កើត fund ខ្មែរនេះលំបាកហើយមិនដែលចំណេញទេអញ្ចឹងខ្ញុំតែងតែទិញហើយទី1មូលហេតុទី1គឺឧត្តមគតិរបស់ខ្ញុំខ្ញុំតែងតែចេញលុយទិញខ្ញុំអត់ធ្វើចោលលុយគេទេណាពីព្រោះខ្ញុំចង់ឲ្យអ្នកបង្កើត fund ខ្មែរនឹងមានលុយខ្លះដើម្បីបង្កើតតទៅទៀតបន្តមកទៀតខ្ញុំជា translator អ្វីដែលខ្ញុំធ្វើខ្ញុំគិតលុយអញ្ចឹងខ្ញុំប្រើ fund របស់គេខ្ញុំគិតលុយឲ្យគេណាដល់ឆ្នាំប្រហែលជា1995-96ខ្ញុំបានក្លាយទៅជាខ្មែរដំបូងបំផុតណាជាខ្មែរដំបូងបំផុតដែលប្រើ email ជា email ប៉ុន្តែខ្ញុំសរសេរជាខ្មែរហើយខ្ញុំថតទៅខ្ញុំបង្កើតជា PDF ហើយខ្ញុំ attach ឲ្យបងប្អូនអានជាភាសាខ្មែរមកខ្ញុំវិញខ្ញុំជាខ្មែរទី1នៅក្នុងពិភពលោកដែលធ្វើអាកិច្ចការហ្នឹងជា public ហើយខ្ញុំជាមនុស្សម្នាក់ដែលតែងតែបបួលខ្មែរនិយាយពីបញ្ហាសង្គមអស់លោកតើសួរចុះអស់លោកសួរអ្នកណាដែលស្គាល់ខ្ញុំខ្ញុំគឺជាអ្នកនិយាយបញ្ហាសង្គមនៅក្នុងជួរមុខគេនៅក្នុងជួរមុខគេតាម email មួយថ្ងៃ3-4-5ដងខ្ញុំសាសងបញ្ហាសង្គមខ្ញុំទទួលការចោទប្រកាន់ថាខ្ញុំជាមនុស្សគ្មានជំហរនយោបាយពីព្រោះអីពីព្រោះអារ៉េតរិករបស់ខ្ញុំនឹងវា multiple ខ្ញុំតែងតែបញ្ចេញទស្សនៈនយោបាយជាច្រើនជ្រុងដែលធ្វើឲ្យខ្មែរយើងអត់ធ្លាប់ទេខ្មែរយើងធ្លាប់ថាបើហែងកាន់ជើងស្ដេចកាន់ជើងស្ដេចបើហែងកាន់ជើង Republican Republican ហែងDemocrat ហែងកុម្មុយនីសណាខ្ញុំជាខ្មែរម្នាក់ដែលបញ្ចេញទស្សនៈតាមជ្រុងនីមួយនីមួយដល់អញ្ចឹងទៅមានការចោទប្រកាន់មកលើខ្ញុំថាខ្ញុំជាមនុស្សដែលបង្កប់ខ្ញុំប្រាប់ទៅអ្នកណាដែលចោទតែខ្ញុំបង្កប់គឺជាជនភ្លីភ្លើទេជាជនដែលស៊ីនំអន្សមស៊ីនំអន្សមស៊ីនំគោមស៊ីនំគោមស៊ីកាទៀលស៊ីកាទៀលស៊ីកាតក់ស៊ីកាតក់ជាមនុស្សដែលអត់ចេះផ្លាស់ប្ដូរនៅទស្សនៈដើម្បីយកមកចោទឆ្លើយគ្នាខ្ញុំគឺជាមនុស្សម្នាក់ដែលបញ្ចេញទស្សនៈលោកអ្នកឃើញទេខ្ញុំនិយាយខាងលោកហ៊ុនសែនខ្ញុំនិយាយខាងលោកសំរងស៊ីខ្ញុំនិយាយខាងស្ដាច់ខ្ញុំនិយាយដើម្បីលើកទស្សនៈហ្នឹងយកមកខ្មែរយើងចូលចិត្តថាអញស្រឡាញ់តែមួយហ្នឹងគឺងាប់រស់តែមួយហ្នឹងខ្ញុំអត់ចេះខ្ញុំមិនចេះស្រឡាញ់បុគ្គលទេណាខ្ញុំមិនចេះស្រឡាញ់បុគ្គលខ្ញុំស្រឡាញ់អំពើហើយនៅឧត្តមគតិរបស់បុគ្គលហើយខ្ញុំមានជំនឿថាសត្វមនុស្សយើងមានការផ្លាស់ប្ដូរទើបសត្វមនុស្សយើងនឹងវាចម្រើនដូច្នេះហើយខ្ញុំអត់ជឿលើការថ្វាយបង្គំបុគ្គលទេ
ដូចថាទីហោះថាលោកហ៊ុនសែនហ្នឹងលោកហ៊ុនសែនក៏មានចំណុចល្អនិងចំណុចអាក្រក់ចំណុចល្អខ្ញុំទៅសើលោកហ៊ុនសែនចំណុចអាក្រក់ខ្ញុំតវ៉ាជាមួយលោកហ៊ុនសែនប៉ិនបើឲ្យខ្ញុំស្រែកថាលោកអីខ្ញុំស្រឡាញ់ដាច់ហ៊ុនសែនអស់មួយជីវិតអីខ្ញុំទៅមួយទេខ្ញុំទៅមួយទេពីព្រោះខ្ញុំអត់ដែលបានទទួលការអប់រំនិងរៀនសូត្រឲ្យស្រឡាញ់មនុស្សអស់មួយជីវិតខ្ញុំស្រឡាញ់មនុស្សអស់មួយជីវិតបានវាតលតែមនុស្សនឹងតម្កល់ឧត្តមគតិហើយនឹងអំពើដែលជាគុណសម្បត្តិរបស់មនុស្សណាបន្តមកទៀតមានទស្សនៈមួយគេថាហឿងពុទ្ធសាសនាហឿងធម៌ហឿងអីកុំឲ្យបកស្រាយតើយើងបួសរៀនសិនអីអត់ទេអត់ទេខ្ញុំអត់មានជំនឿអញ្ចឹងទេពីព្រោះការសិក្សាអប់រំរបស់ខ្ញុំគ្រូគាត់បដៅអញ្ចឹងគាត់ថាដើម្បីសិក្សាអំពីសាសនាវាតលតែយើងធ្លាប់នៅក្នុងសាសនាផងហើយនឹងបញ្ចេញមតិក្រៅសាសនាផងណាបញ្ចេញមតិក្រៅសាសនាផងបុគ្គលដែលបួសរៀននៅក្នុងជួរសាសនាដឹងសាសនាមភៈបុគ្គលដែលសិក្សាពីក្រៅទទួលការសិក្សាមភៈវាផ្ទុយពីទស្សនៈបុរាណគេថាតលហើយបួសរៀនបានហើយចេះធម៌អត់ទេសិក្សាធម៌មិនបាច់បួសក៏មានហើយបន្តមកទៀតពិគ្រោះជាមួយអ្នកដែលបានបួសរៀនអញ្ចឹងពុទ្ធសាសនាអញ្ចឹងណាពុទ្ធសាសនាអញ្ចឹងដោយសាសនាដតីដោយសាសនាដតីសាសនាដតីបើយើងទៅឆើចហើយយើងជឿថាយើងស្គាល់ព្រះជាងអ្នកនៅក្រៅឆើចអានឹងខុសហើយកុំភ្លេចពាក្យមួយម៉ាត់ថាព្រះមានតែមួយនយោបាយដូចគ្នាអ្នកខ្លះគេថាងឯងមិនដែលបានធ្វើរាជការធ្វើម៉េចបានដឹងអត់ទេដូច្នេះការសិក្សាគឺសំខាន់មតិរបស់ខ្ញុំគឺជាមតិដែលមានផ្ទុយអញ្ចឹងបាទអញ្ចឹងខ្ញុំសូមប្រាប់ថាខ្ញុំអត់ចេះស្រឡាញ់មនុស្សអស់មួយជីវិតទេខ្ញុំស្រឡាញ់ឧត្តមគតិនិងអំពើរបស់មនុស្សបានយូរតែខ្ញុំអត់ឆ្លក់វង្វេងនឹងមនុស្សទេអញ្ចឹងហើយបានពេលខ្ញុំកើតឡើងខ្ញុំឃើញនរោត្តមសេនុខ្ញុំឃើញកំហុសគាត់ណានៅពេលដែលខ្ញុំនៅសាលាខ្ញុំទៅឈរតម្រង់ជួរតាំងពីម៉ោង8ព្រឹករហូតដល់ម៉ោង11ថ្ងៃត្រង់សេនុអត់តាន់អត់តាន់មកដល់ណាអត់តាន់មកដល់ខ្ញុំឃើញកំហុសសេនុហ៎បាទលោកអ្នកសំចាំតិចទៀតអឡូបាទខលតើខ្ញុំកាន់តែចង់ប្រាប់ថាបើមានអ្នកណាចេញយោបល់ថាត្រូវដាក់អាប្រអប់ពីនោះ